សៅរ៍ក្រុមនឹងជម្រាបសួរត្រាល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននៅក្នុងបណ្ដាញសង្គម YouTube ជាទីមេត្រីនៅក្នុងវេលាគណៈនេះដែរខ្ញុំមកលើកយកនៅអត្តបទព័ត៌មានថ្មីមួយទៀតឲ្យដែលមានចំណងចើងថាតារាគំរូថ្ងៃបនសិទ្ធនារីអន្តរជាតិឌីសូនីតេយកកាដូដល់មីនតម្លៃនេះជុំអ្នកម្ដាយជាទីគោរពស្រឡាញ់ចាំថ្ងៃពិសេស ជ <mí> ាការបន្តជាជាថាប្រិមិត្តពិតជាជ្រាបរួចមកហើយពីតារាស្រីដ៏ល្បីឈ្មោះអ្នកនាងឌីសូនីតាដែលមិនថាសម្ដែងច្រៀងនឹងធ្វើជាពិធីការិនីឡើយអ្នកនាងពិតជាមានសមត្ថភាពខ្លាំងទៅបានការឆ្ល lãi គ្រប់គ្រងយ៉ាងចរើនសន្តិគមន៍សន្ធប់ពីសំណាក់មហាជនជាច្រើនជាក់ស្ដែងផងដែរនោះបត់ទៅបីជាពេលនេះអ្នកនាងឌីសូនីតា មានកូនម្នាក់តែហើយដែលមានឈ្មោះថាអូនស្មៃមកមកគូឲ្យឆ្ល lãi ខ្លាំងណាស់តែបើនិយាយពីស្រស់របស់អ្នកនាងវិញនៅតែខ្ញុំនឹងស្រស់ស្អាតខ្លាំងដដែលយោងតាមនេះក៏លេខមើលនៅថ្ងៃទី16ខែកុម្ភៈឆ្នាំ2023នេះអ្នកនាងឌីសូនីតាបានបំពេញតួនាទីខូនស្រីដ៏ល្អរៀបចំកម្មវិធីបុណ្យចម្រើនព្រះជន្ននឹងបច្ច័យ4ជូនដល់បាទ អ្នកម្ដាយព្រះជន្ម60ឆ្នាំឈានចូល61ឆ្នាំយ៉ាងគគ្រឹកគគ្រេងនិងអធិកអធមខ្លាំងថែមទាំងមានការចូលរួមយ៉ាងច្រើនក៏កពីសំណាក់តារាល្បីល្បីឈ្មោះជាហោហែផងដែរដែលនៅទីសោតពេលកន្លងទៅប្រហែលថ្ងៃស្រាប់តែថ្ងៃទី8ខែមីនាឆ្នាំ2023នេះដែរត្រូវនៅថ្ងៃបនសិទ្ធិនារីអន្តរជាតិអ្នកនាងឌីសូនីតេ បាននំយកនៅកដោជូនអ្នកម្ដាយដែលមានសុទ្ធតែជាគ្រឿងអលង្ការមាសសុទ្ធជាច្រើនឈុតជូនអ្នកមានគុណក្នុងថ្ងៃពិសេសនេះធ្វើឲ្យអ្នកម៉ាក់ឃើញហើយរំភើបចិត្តខ្លាំងរហូតទឹកភ្នែករលីងរលងទៀតផងសម្រាប់អតីតកាលនេះគឺមានតែប៉ុណ្ណឹងសូមអរគុណនិងសូមគោរពលា